របស់យើងដើម្បីជាតិយើងខ្ញុំប្រកាសណាខ្ញុំបាទអត់ជ្រុំសូមក្រាបបាយបង្គំព្រះថេរានុថេរៈគ្រប់អង្គទីគោរពសក្ការៈនឹងសូមគោរពជម្រាបសួរបងប្អូនជនរួមជាតិខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកជាទីគោរពស្រឡាញ់រាប់អានគណៈបកបំណងពលរដ្ឋជាគណៈបកមួយថ្មីដែលទើបតែបង្កើតដែលមានអាយុប្រមាណជា5ឆ្នាំកន្លងមកនេះហើយជាលើកទី1ដែលគណៈបកបំណងពលរដ្ឋចូលរួមក្នុងការបោះឆ្នោតជាតិសម្រាប់និតិកាលទី7ការជ្រើសរើសអ្នកតំណាងរាស្ត្រនៅក្នុងប្រទេសកម្ពុជារបស់យើងការបង្កើតនៅគណៈបកបំណងពលរដ្ឋនេះដោយពួកយើងក្រុមយើងយល់ឃើញថាប្រវត្តិសាស្ត្រនៃអ្នកនយោបាយគឺបង្កើតនៅវប្បធម៌នយោបាយសងសឹកដែលទស្សនៈឬក៏ការលើកឡើងនៅផ្នែកគំនិតនៃការយល់ឃើញទស្សនៈនយោបាយធ្វើឲ្យកើតជាចំនួនដូចជាទស្សនៈទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីបញ្ហាទាំងអស់នេះវាបណ្ដាលមកពីអយុត្តិធម៌នៅក្នុងសង្គមបញ្ហាដែលកើតឡើងទាំងអស់បណ្ដាលមកពីអ្នកនយោបាយយល់ឃើញថាការធ្វើនយោបាយមិនចាំបាច់ប្រជាពលរដ្ឋបានដឹងបានឮបានយល់ពីគោលមាគ៌ានយោបាយឬទស្សនវិស័យនយោបាយទើបយើងមើលឃើញថាកិច្ចការងារនៃការដឹកនាំប្រទេសប្រវត្តិសាស្ត្របានបន្សល់ឲ្យយើងឃើញថាប្រទេសកម្ពុជាយើងតែងតែមានវិបត្តិនយោបាយជាបន្តបន្ទាប់វិបត្តិនយោបាយនៅក្នុងប្រវត្តិសាស្ត្រដែលសាហាវព្រៃផ្សាយបំផុតគឺនៅក្នុងទសវត្សរ៍ទី70ចន្លោះឆ្នាំ75ដល់79ដែលនៅក្នុងរបបគ្រប់គ្រងដោយមេដឹកនាំកម្ពុជាប្រជាធិបតេយ្យយើងដឹងទាំងអស់គ្នាហើយដែលរបបនេះគេហៅថាជារបបអាវខ្មៅព្រៃផ្សាយយើងក្នុងបានសម្លាប់ប្រជាពលរដ្ឋខ្មែររួមទាំងបញ្ញវន្តនិស្សិតមួយចំនួនទាំងអស់នោះសុទ្ធតែជាធនធានសម្រាប់កសាងនិងអភិវឌ្ឍប្រទេសជាតិដោយមើលឃើញថាវប្បធម៌នយោបាយនេះនៅតែមានដំណើរខ្លះៗបន្តមកដល់ពេលបច្ចុប្បន្នគឺរបៀបធ្វើឲ្យខ្មែរយើងនិរិះព្រាត់ប្រាសកាលពីអតីតកាលក្រោយពីរបបខ្មែរក្រហមយើងឃើញមានបងប្អូនខ្មែរយើងមួយចំនួនជនរួមជាតិមួយចំនួនបាននិរិះរត់ចាកពីមាតុប្រទេសរបស់កំណើតដោយបង្ខំចិត្តដើម្បីរស់ទៅរស់នៅបណ្ដាប្រទេសមួយចំនួនយើងឃើញបញ្ហាទាំងអស់នេះហើយដែលជាបញ្ហាមួយដ៏គ្រោះថ្នាក់ចំពោះសង្គមជាតិរបស់យើងដូច្នេះគណៈបកបំណងពលរដ្ឋបានកំណត់នូវអេរយាបទនយោបាយដើម្បីបញ្ចប់នៅចំនួនអយុត្តិធម៌ចំនួននៃការសងសឹកគ្នាដូចខ្ញុំបានលើកឡើងនៅទ្រឹស្ដីទឹកឡើងត្រីស៊ីសមោចទឹកហោចសមោចស៊ីត្រីគណៈបកបំណងពលរដ្ឋកំណត់នូវអេរយាបទនយោបាយដែលជាកណ្ដាលតាមមេរៀនរបស់ព្រះសម្មាសម្ពុទ្ធមជ្ឈមាបដិបទាទស្សនៈទាំងអស់នេះជាទស្សនៈដើម្បីបង្រួបបង្រួមជាតិបញ្ចប់នៅវប្បធម៌នយោបាយដែលមានទស្សនៈខុសគ្នាដែលយើងយល់ឃើញខុសគ្នាយកបញ្ហាទាំងអស់នោះឲ្យคลายទៅជាចំនួនយើងអាចហៅថាស៊ីសាច់ហុតឈាមគ្នាដើម្បីយកឈ្នះគ្នាទៅលើជាតិឯងការពិតរបៀបធ្វើនយោបាយនេះគ្មានឈ្នះទេអត់ឈ្នះទាំងអស់ហើយចាញ់ទាំងអស់មានន័យថាការដែលយើងធ្វើនយោបាយទាំងអស់នេះมันខុសពីរបបកម្ពុជាប្រជាធិបតេយ្យធ្វើឲ្យបាត់បង់ធនធានមនុស្សដូចកន្លងមកយើងឃើញបងប្អូនជនរួមជាតិរបស់យើងដែលរងគ្រោះដោយបញ្ហានយោបាយបានរត់ទៅក្រៅប្រទេសរត់ជ្រកកោននយោបាយនៅបណ្ដាប្រទេសមួយចំនួនដើម្បីធានានៅសន្តិសុខនិងអាយុជីវិតបញ្ហាទាំងអស់នេះដែលជាបញ្ហាដែលយើងមើលឃើញថាយើងមិនចង់ឲ្យសង្គមជាតិរបស់យើងអនាគតនៃប្រទេសជាតិរបស់យើងជួបប្រទះនៅវប្បធម៌ឬក៏ប្រវត្តិសាស្ត្រដដែលកើតឡើងតទៀតគណៈបកបំណងពលរដ្ឋបានកំណត់នៅទស្សនវិស័យកសាងមាតុភូមិមួយដែលពលរដ្ឋជាម្ចាស់រស់នៅក្នុងភាពថ្លៃថ្នូរព្រោះយើងយល់ឃើញថាមូលដ្ឋានសំខាន់សម្រាប់កសាងនិងអភិវឌ្ឍប្រទេសជាតិនៅក្នុងរបបប្រជាធិបតេយ្យពហុបកនេះគឺភាពជាគន្លឹះគឺបងប្អូនប្រជាពលរដ្ឋដែលជាអ្នកសម្រេចលើជោគវាសនានៃប្រទេសជាតិនឹងគឺភាពជាម្ចាស់អតីតកាលអ្នកនយោបាយគេមិនចង់ឲ្យប្រជាពលរដ្ឋយល់និងដឹងពីរបៀបរបបនៃការគ្រប់គ្រងនិងដឹកនាំរដ្ឋប
ปนตายในครองกระบอกไปเชียร์ทบตายปวดรอดมีตัวจิตนิติสำคัญนะแต่กาโกลกาในกาใจใบใจสุดเสรีเพียบระบอบปชีพประวัติสุดในกาโจรวมบอชนาวสุดในกาเชื่อเรื่องเนี่ยดำนางยื่นมันจังเอาบองโอนจุนรวมชีตคลายใต้จิตเตี้ยสกอเนี่ยนโยบายบันดาลเอาสังคมชีตเมียนการงครัวโดยอย่าไต่ตะกาโดยขยมบานเลือกขังน้ำคือระบอบกัมพูชีประชีพทับไตปัญหาเตียงอ่อนนี่ได้เจียปัญหาจุนรวมชีตระบอบยื่นไตรโจรวมกึศหนึ่งสำหรับเลยจูบิสนาในประเทศชีตระบอบยื่นเตียงอ่อนนี่คณะปะบำนองปรวัติมีนเลยเรียงตีดับปีในเลือสลักชนาวบอชนาวดำใบเพียบจีมจ้าบอชนาวจูนกระนาปะบ่มนองปวดรอดบอชนาวจูนกระนาปะบ่มนองปวดรอดดำใบเพียบจีมจ้าส้มกราบไปกลมเลียนส้มจมเรียบเรียงบอชนาวดำใบบานเพียบจีมจ้าบอชนาวจูนกระนาปะบ่มนองปวดรอดดำเมียนเลยเรียงตีดับปีในเลือสลักชนาวบอชนาวดำใบเพียบจีมจ้าส้มบอชนาวจูนกระนาปะบ่มนองปวดรอดดาลเมียนเลขเรียงตีดาปีคณะปะบ่มน้องปรดดาวยืงระบายยืงนำไปเทียดยืง